ចាសសូមជម្រាបសួរនិងសូមស្វាគមន៍មកកាន់ Channel YouTube MTT ចាសចាសលោកអ្នកតាំងតែទទួលបាននៅព័ត៌មានជាច្រើនពី Channel នឹងខ្ញុំដែលតាក់ទងទៅនឹងសិល្បៈតារាសិល្បៈតែនៅក្នុងថ្ងៃនេះសូមលើកយកអំពីតារាសិល្បៈយើងនៅខាងកូរ៉េវិញម្ដងដល់ល្បីឈ្មោះចាសគឺ BTS មិនធម្មតា BTS រកចំណូលឲ្យប្រទេសកូរ៉េខាងត្បូងបានជាង 3.6 ពាន់លានដុល្លារក្នុងមួយឆ្នាំបច្ចុប្បន្នដ៏គួរឲ្យមានមោទនភាពមួយសម្រាប់វិស័យ K-pop របស់កូរ៉េខាងត្បូងដែលក្រុមតារាចម្រៀង BTS ដ៏ល្បីល្បាញបានធ្វើឲ្យប្រទេសមួយនេះកាន់តែទទួលបានកេរ្តិ៍ឈ្មោះល្បីនិងប្រាក់ចំណូលខ្ពស់លើសពីការរំពឹងទុកជាក់ស្ដែងបើយោងតាមការស្រាវជ្រាវបានឲ្យដឹងថាបច្ចុប្បន្នក្រុម BTS រកចំណូលបានជាង 3.6 ពាន់លានដុល្លារក្នុងមួយឆ្នាំមួយឆ្នាំសម្រាប់សេដ្ឋកិច្ចប្រទេសរបស់ខ្លួនដែលក្នុងនោះផងដែរគឺរួមបញ្ចូលទាំងការនាំចេញគ្រឿងសម្អាងនិងសម្ភារៈបំពាក់ដែលបង្កើតឡើងដោយ BTS បានផ្ដល់ប្រាក់ចំនួន 1,000 លានដុល្លារដល់កូរ៉េខាងត្បូងផងដែរជាការពិតណាស់ប្រជាប្រិយភាពរបស់ពួកគេកាន់តែរីករាលដាលយ៉ាងខ្លាំងទូទាំងពិភពលោកធ្វើឲ្យវិស័យទេសចរនិងសិល្បៈកំសាន្តរបស់កូរ៉េខាងត្បូងមានឥទ្ធិពលកាន់តែខ្លាំងផងដែរកំណើននៃចំនួនអ្នកទេសចរដែលមកលេងនៅប្រទេសកូរ៉េខាងត្បូងព្រោះតែក្រុម BTS គឺមានរហូតដល់ទៅ6លាននាក់និងច្រើនជាង 7% នៃចំនួនភ្ញៀវទេសចរសរុបក្នុងមួយឆ្នាំក្នុងនោះដែរអ្នកសាស្ត្រជ្រាវបានព្យាករណ៍ថា BTS អាចនឹងរកចំណូលបាន 36.9 ពាន់លានដុល្លារក្នុងរយៈពេល10ឆ្នាំខាងមុខនេះទៀតសម្រាប់ប្រទេសកូរ៉េខាងត្បូងប្រសិនបើពួកគេនៅតែរក្សាប្រជាប្រិយភាពរបស់ខ្លួនបានដូចក្នុងពេលបច្ចុប្បន្នចា៎ចឹងគេថាគាត់ល្បីខ្លាំងមែនទែនចា៎សម្បីតែ fan fan ចា៎ដែលជាខ្មែរយើងនឹងក៏មានច្រើនដែរចា៎ដែលគាត់គ្រប់គ្រងជាមួយនឹងក្រុម BTS នេះចា៎ចឹងគាត់ល្បីហើយគឺអាចរកចំណូលបានច្រើនសម្រាប់ប្រទេសរបស់គាត់ចាស់ចឹងសូមបញ្ចប់ជាមួយនឹងព័ត៌មានសិល្បៈមួយនេះចាស់អរគុណចំពោះការតាមដានស្ដាប់ក៏ដូចជាទស្សនារបស់អស់លោកអ្នកនាងជួបជាមួយនឹងរូបនាងខ្ញុំនៅវីដេអូក្រោយៗទៀតចាស់សូមអរគុណសូមជម្រាបលា